កសិករម្នាក់បង្កើតមុខរបរថ្មីដោយចិញ្ចឹមសត្វកណ្ដូបលក់ក៏ធ្វើឲ្យជីវភាពល្អប្រសើរជាងមុនសហការឧបត្ថម្ភដោយម៉ូតូអគ្គិសនីម៉ាកអ៊ូយ៉ាងសន្សំសំចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ07 63 64 00រហូតមកដល់ថ្ងៃទី20ខែកញ្ញាឆ្នាំ2024នេះគេសង្កេតឃើញកសិករម្នាក់ពិតជាចាប់ផ្ដើមបង្កើតមុខរបរថ្មីផ្លែកពីអ្នកដតីគឺគាត់បានរៀនយកចំណេះដឹងនិងជំនាញពីអ្នកដតីដោយរៀនពីវិធីចិញ្ចឹមសត្វកណ្ដូបពីស្រុកបវលខេត្តបាត់ដំបងយកទៅបង្កើតមុខរបរខ្លួនឯងចិញ្ចឹមលក់នៅក្នុងខេត្តប៉ៃលិនបើតាមប្រភពព័ត៌មានពីបរិះម្នាក់ឈ្មោះឈិងសុវណ្ណរិនរស់នៅចំណុចលូដាច់ជាប់បន្ទាត់ព្រំដែនកម្ពុជាថៃស្ថិតនៅក្នុងភូមិផ្សារព្រំឃុំស្ទឹងកាច់ស្រុកសាលាក្រៅខេត្តប៉ៃលិនបានរៀបរាប់ឲ្យដឹងថាកាលពីមុនលោកចេញទៅធ្វើការស៊ីឈ្នួលគេនៅក្នុងស្រុកបបិលខេត្តបាត់ដំបងក្នុងការចិញ្ចឹមសត្វកណ្ដូបលក់លុះធ្វើការទីនោះអស់រយៈពេលច្រើនឆ្នាំក៏ចេះពីវិធីចិញ្ចឹមសត្វកណ្ដូបនេះទើបលោកត្រឡប់មកផ្ទះឯខេត្តប៉ៃលិនវិញបានប្រមែប្រមូលថវិកាមួយចំនួនដែលនៅសេសសល់ដើម្បីយកទៅទិញពូជកណ្ដូបចិញ្ចឹមលក់ខណៈពេលចង់ឲ្យខ្លួនឯងទទួលបានជោគជ័យនាថ្ងៃខាងមុខលោកបានបន្តទៀតថាសត្វកណ្ដូបសាច់1គីឡូក្រាមអាចលក់ក្នុងតម្លៃ 35,000 រៀលចំណែកឯពងកណ្ដូបវិញគឺ1គីឡូក្រាមលក់ក្នុងតម្លៃ 70,000 រៀលគឺសម្រាប់ឲ្យគេទិញយកទៅភ្ញាស់ខ្លាយជាកូនចិញ្ចឹមលក់បន្តបន្តលើសពីនេះវាពិតជាងាយស្រួលក្នុងការចិញ្ចឹមសត្វកណ្ដូបខ្លាំងណាស់គឺពួកវាស៊ីតែចំណីប្រភេទស្មៅស្រួយដែលអត់មានជ័រដូចជាស្លឹកពោតស្លឹកត្រែងស្លឹកឫស្សីស្មៅស្បូវស្លឹកអំពៅនិងស្លឹកស្នាយជាដើមពោលគឺសត្វប្រភេទនេះមិនរើសចំណីនោះទេលោកបញ្ជាក់ទៀតថាចំណែកហានិភ័យដែលតែងតែកើតមានឡើងដូចជាច្រូតប៉ះចំកន្លែងដែលគេបាញ់ថ្នាំសម្លាប់ស្មៅលុះពេលយកទៅដាក់ឲ្យកណ្ដូបស៊ីអាចនឹងពុលងាប់ជាក់ជាមិនខានហើយបើយើងមិនឧស្សាហ៍បោះសម្អាតត្រង់ទេអាចវាក៏ធ្វើឲ្យកណ្ដូបពុលងាប់ផងដែរម្យ៉ាងវិញទៀតត្រូវប្រុងប្រយ័ត្នជាមួយនឹងសត្វស្រមោចព្រោះវានឹងចូលទៅស៊ីពងកណ្ដូបអស់ធ្វើឲ្យខាតដើមខាត់ចុងជាក់ជាមិនខានបើមិនថែទាំឲ្យល្អិតល្អន់កំចាត់វាចោលនឹងការពីកំឲ្យមន់ចូលចឹកស៊ីសត្វចាព្រមទាំងកំឲ្យត្រូវភ្លៀងញឹកញាប់ព្រោះសត្វកណ្ដូបចូលចិត្តកន្លែងស្ងួតនិងត្រូវពន្លឺផងដែរចំណែកការធ្វើរោងនិងទ្រុងវិញគឺធ្វើនៅកន្លែងមានពន្លឺថ្ងៃគ្រប់គ្រាន់សម្រាប់ឲ្យកណ្ដូបហាលស្លាប់ទើបអាចលូតលាស់ធំធាត់បានលឿននិងមានសុខភាពល្អឆាប់ធំធាត់រហ័សពងថែមទៀតហើយនឹងបានចាប់ថ្លឹងលក់ផងដែរលើសពីនេះសត្វកណ្ដូបក្រោយពេលញាស់ពងរហូតដល់អាយុ35ថ្ងៃឡើងទៅពួកវានឹងចាប់ផ្ដើមពងបន្តទៀតនឹងចិញ្ចឹមរហូតដល់អាយុ50ថ្ងៃក៏យើងអាចចាប់លក់បានដើម្បីឲ្យគេទិញយកទៅបំពងលក់ញ៉ាំលោកក៏បានបញ្ជាក់ផងដែរថាការចិញ្ចឹមកណ្ដូបពូជប្រភេទនេះកណ្ដូបប៉ារ៉ាគឺយកមកពីប្រទេសចិនវាធន់នឹងអាកាសធាតុមានទម្ងន់ធ្ងន់ហើយក៏មានសាច់ច្រើនងាយស្រួលថែទាំធន់នឹងជំងឺផ្សេងៗនៅតំបន់ណាក៏អាចចិញ្ចឹមបានដែរកុំឲ្យត្រជាក់ខ្លាំងពេកឬក្ដៅខ្លាំងពេកជាពិសេសកន្លែងសម្បូរចំណីស្មៅផងព្រោះកណ្ដូបត្រូវការដាក់ចំណីជាប្រចាំចំណែកទីផ្សារវិញពូជកណ្ដូបប្រភេទនេះសម្បូរអ្នកកំងទិញខ្លាំងណាស់ឲ្យតែចិញ្ចឹមបានច្រើនគឺគេនឹងបញ្ជាទិញយកទាំងអស់ព្រោះវាមានរសជាតិស្រួយឆ្ងាញ់បំពងឆាប់ក្រហមថែមទៀតជាក់ស្ដែងរាល់3ថ្ងៃគឺប្រមូលពងម្ដងបាន2ទៅ3គីឡូក្រាមសរុបជាទឹកប្រាក់អាចលក់ឲ្យឈ្មួញបានប្រហែល2លានរៀលក្នុងការប្រមូលលក់ម្ដងលោកបន្ថែមទៀតថានៅថ្ងៃខាងមុខនឹងពង្រីករោងបន្ថែមទៀតដើម្បីឲ្យមុខរបរមួយនេះកាន់តែប្រសើរឡើងព្រោះជាមុខរបរនៅជិតផ្ទះមិនចំណាក់ស្រុកហើយងាយស្រួលក្នុងការរកថវិកាចិញ្ចឹមក្រុមគ្រួសារយ៉ាងងាយស្រួលដោយក្រោយពីចិញ្ចឹមសត្វកណ្ដូបនេះជីវភាពរបស់លោកកាន់តែធូរធារប្រសើរជាងមុនម៉ូតូអគ្គិសនីម៉ាកអ៊ូយ៉ាង
សន្សំសន្ចៃថវិកាសម្រាប់គ្រួសារលោកអ្នក